សួស្តីនាត សួបង នាតយើងណាត់គ្នាទៅចែកការងារឥឡូវខ្ញុំមកដល់ទូមុខស្នងការផ្ទះនាតនៅម្ដុំណា អូបាទជិះមកមកហើយ50ម៉ែត្រទៀតមកបងនៅខាងស្ដាំដៃហ្នឹងបរិយាដល់កំបែមកបងទៅបងជួយចូលក្នុងអង្គុយលេងសិន បាទអរគុណបាទអូនេះខ្ញុំជិះចូលមកមិញឃើញមានផ្លូវខាងលើផ្លូវខាងក្រោមនៅនេះប្លែកមែន អូបាយជិះចូលមកចាប់អារម្មណ៍ដែរមែននៅនេះហ្នឹងមិនត្រឹមតែប្លែកទេបងហេតុអីតិចហ្នឹងដោយសារបរិយគេគិតលើសុវត្ថិភាព100%មកគេមានបែងចែកផ្លូវចរាចរណ៍និងផ្លូវថ្មើរជើងផ្សេងគ្នាបងហើយសម្រាប់អ្នកដែលរស់នៅក្នុងបរិយហ្នឹងអាចដើរហាត់ប្រាណនាំកូនទៅទៅដើរលេងហើយដឹងតែធានាសុវត្ថិភាព100%បាទហើយអីដែលខ្ញុំស្រឡាញ់លើសពីសុវត្ថិភាពហ្នឹងគឺការរស់នៅបែបឯកជនភាពនិងផាសុកភាព ហើយកាន់តែចំណេញទៀតហ្នឹងសូម្បីតែខ្ញុំនៅផ្ទះក៏ខ្ញុំអាចធ្វើការងារបានដែរហើយមានពេលវេលាគ្រប់គ្រាន់សម្រាប់មើលថែកូននិងតាមណាត់នឹងទៀតមួយវិញទៀតវិឡានេះនៅជាន់តដីមានទំហំធំទូលាយបែប open space និងមានរូបមុខងារបែបអាចច្នៃជាទីតាំងផ្ទាល់ខ្លួនឬក៏បើកជា office ដូចខ្ញុំនៅខាងក្រោមអញ្ចឹងក៏បានដែរបងឬមួយទៀតអាចច្នៃធ្វើតាមប្រភេទអាជីវកម្មផ្សេងៗតាមតម្រូវការរបស់បងមកហើយទាំងអស់ហ្នឹងឯងដែលធ្វើឲ្យការរស់នៅរបស់ខ្ញុំមានខែសុខភាព អូបើស្ដាប់និយាយមុនហ្នឹងទៅខ្ញុំដូចជាចាប់អារម្មណ៍ដែរតែតម្លៃនៅហ្នឹងមិនដែរនេះ អូបងនៅនេះតម្លៃល្អកាលខ្ញុំទិញហ្នឹងអឺតម្លៃ promotion តែ688,000នេះបងតែខ្ញុំអត់យកតម្លៃស្តង់ដារខ្ញុំយកជាកញ្ចប់ទៅតពេញផ្ទះបងអូតាវ៉ាលីចូលនៅហ្មងបងហើយយើងអ្នករវល់ចឹងរកអីស្រួលស្រួលហ្នឹងបងបើបាញ់ចាប់អារម្មណ៍ដែរចាំមើលពេលយើងទៅចែកការងាររួចខ្ញុំជួយបាញ់ទៅសួរព័ត៌មាននៅ site office គេហ្មងក៏បានដែរបងតាអូ បងអញ្ចឹងម៉ែជួយឆែកមើលការងារនេះតិច